ាបសួរបងប្អូនយើងទាំងអស់គ្នាចា៎ថ្ងៃនេះគឺយើងបើកទូរយន្តតាកូម៉ាចា៎ឆ្នាំ05ប្រភេទធំវែងហើយរយន្តនេះផងដែរគឺជាប្រភេទរយន្តដែលនាំចូលពីអាមេរិកស្ថិតនៅរដ្ឋកាលីហ្វ័រញ៉ាណាបងប្អូនយើងអញ្ចឹងបងប្អូនដឹងស្រាប់ហើយរដ្ឋកាលីហ្វ័រញ៉ាបងប្អូនមិនបារម្ភរឿងបញ្ហាថារយន្តពុកតួឬក៏ច្រេះចា៎ឬក៏លិចទឹកចាឬក៏ជាប្រភេទរយន្តបុកប្រជនកាត់តតនីជាបងបងណាមិនបាច់ព្រួយបារម្ភទេចាព្រោះខាងយើងគឺមានឈ្មោះមានអីសំត្រូវយើងនាំចូលផ្ទាល់សំត្រូវចាអញ្ចឹងប្រភេទរយន្តនេះតនីជនថាជាប្រភេទរយន្តមូ 100% សំបីទឹកឆ្នាំមកតំណក់កបបាញ់ដែរចាហើយជាប្រភេទរយន្តស្អាតថ្មីមែនតើរយន្តតាកូម៉ានេះផងដែរគឺមានដបោហើយចាមានធុងវែងណាបងប្អូនយើងចាហើយបងបងមើលយ៉ាន់ទាំងអស់គ្នាចាយ៉ាន់គឺយ៉ាន់លេងពីថប់គេស៊ីម៉ោតែម្ដងចំពោះសបកង់បើសិនជាសបកង់នឹងលីស្ទើគឺយើងបដូរថ្មីជូនបងប្អូនយើងចាតាមមែនតើចាមកមើលខាងក្នុងបងយើងខាងក្នុងគឺថាថ្មីស្អាតតែម្ដងតាមតាប់ឡូតាមជាងស្វាគឺថ្មីស្អាតណាយើងអាចហៅថាជាលំដាប់មេឡានហ្មងណាបងបងយើងប្រភេទនេះគឺមេឡានហ្មងណាមេឡានហ្មងថ្មីខ្លាំងមិនថាបាតមិនថាម៉ាសិនគឺថ្មីស្អាតហ្មងហើយមានក្លុបទៀតបងអ្នកមានក្លុបទៀតណាប្រភេទធុងវែងមានក្លុបទៀតចាគឺស្អាតខ្លាំងណាមកមើលបាតប្រជាជនទាំងអស់គ្នាណាបាតអីគឺតាមបានលាងទឹកអីទាំងអស់ប្រជាជនទៅនាំចូលមកបងបងមើលឃើញប្រព័ន្ធហ្នឹងគឺថ្មីហីណាបងប្អូនយើងបើលាងទឹកហើយគឺរត់តែថ្មីខ្លាំងជាងហ្នឹងទៀតចានេះគឺតាកូម៉ាឆ្នាំ05ប្រភេទធុងវែងចាតាកូម៉ាធុងវែងឆ្នាំ05ណាបងប្អូនយើងឆ្លាញ់ពេញចិត្តបញ្ញាក្នុងការមកមើលចាំពីព្រោះយើងទៅបោកទូមកថ្មីហើយរយន្តនេះគឺស្អាតមែនតើដូចនិយាយចឹងគឺប្រភេទមេឡានតែម្ដងណាប្រភេទមេឡានតែម្ដងទឹកឆ្នាំមកតំណក់កបបាញ់ដែរចាំមកតំណក់កបបាញ់ដែរណាឃើញទេស្អាតខ្លាំងណាបងបងអាចចូលទិញបាននៅក្នុងឃ្លាំងលីឆាយ696ដែលមានទីតាំងនៅផ្លូវភ្នំពេញថ្មី1986ចាខាងកើតស្តុកសាលដីហុយចម្ងាយ200ម៉ែត្រ